បាទសូមជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងរៀនជាមួយគ្នានៅកម្មវិធី Sony Vega Pro 17ឬក៏ Sony Vega 2019ថ្ងៃនេះយើងមកវិញយើងរៀនអំពីការកាត់វីដេអូជាកណាត់កណាត់ដើម្បីយើងផ្ដោតជួរឲ្យយើងជ្រើសរើសយកផ្លង់ណាផ្លង់ណាអញ្ចឹងអ្វីដែលបងប្អូនចង់ចង់ជ្រើសរើសក្នុងកាត់វីដេអូបន្តខ្លួនរបស់បងប្អូនណាហើយយើងរៀនអំពី ការបំបីសម្លេងជាមួយនឹងវីដេអូចេញពីគ្នាដើម្បីយើងជ្រើសរើសយកវីដេអូឬក៏យកសម្លេងនោះយើងមកប្រើប្រាស់បាទមួយទៀតយើងនឹងរៀនអំពីការបង្កើតបន្តវីដេអូនិងបន្តសម្លេងដើម្បីយកមកប្រើប្រាស់បន្ថែមទៀតបាទអូខេឥឡូវយើងចាប់ផ្ដើមខ្ញុំនឹងបង្រៀនបងប្អូនឲ្យចេះកាត់វីដេអូឥឡូវខ្ញុំទាញអាវីដេអូនេះមួយមកប្រើប្រាស់ឥឡូវការកាត់វីដេអូវាមានច្រើនប្រភេទឥឡូវយើងចង់កាត់តាមរបៀបនេះក៏បាន យានការថាយើងមើលកម្ម៉ានឹងកាត់ប៉ុន្តែការកាត់របៀបនេះយើងយើងគ្រាន់តែបានទៅត្រឹមត្រឹមវាមុខក្រោយតែប៉ុណ្្នឹងណាឥឡូវខ្ញុំទាញវាមកវិញទី2គឺយើងលើឧទាហរណ៍ថាអាកន្លែងនេះវាមានសอลスペចច្រើនអញ្ចឹងខ្ញុំចង់កាត់អាកន្លែងនឹងចោលហើយនឹងកាត់កន្លែងនេះចោលហើយយើង delete អានេះចោលយើងរើសយកអានេះនឹងរើសយកអានេះឥឡូវឧទាហរណ៍យើងកាត់ទៅលើ mouse វិញឥឡូវយ Sanya... ើង select យើងយក mouse យើងយ okay. ើង select យើងឃើញសញ្ញ Joining... okay. ាន hmm. េះស <playoffs> ញ្ញាបៃតងឬក៏យើងមានសញ្ញា mouse កបានេះយើង select លើ mouse កបានេះឃើញហ well, ៎ select អញ្ចឹង select លើវីដេអូឬក៏អូយយោយើងហ៎អូខេនឹងហ៎យើង select លើនេះក៏បានដែរណាណាប៉ុន្តែយើង select លើនេះតែម្ដងទៅឧទាហរណ៍ថាយើងចង់បានកន្លែងនេះណាចង់បានកន្លែងនេះយើងយើង select លើវាណាអញ្ចឹងយើងរត់មើលមកក្រុមមើលមកក្រុមយើងឃើញធូនេះធូនេះអូខេ ទូនេះគេដាក់ Splat S នេះសម្រាប់កាត់អានេះអាសអេសនឹងគឺសម្រាប់កាត់នៅលើ Keyboard នេះគេហៅថា Splat S សម្រាប់កាត់ណាស់យើងជូនឹងលើយើងយកវាទៅវាកាត់ហើយខ្ញុំប្រើមួយទៀតណាស់ពីវិធីមួយទៀតយើងគ្រាន់តែស្លេចលើវាអ வை តែយើងចង់កាត់នឹងយើង Right Click Right Click មកណាស់យើងឃើញ Splat S សម្រាប់កាត់ណាស់គឺយើងកាត់វាមកអានឹងក៏បានដូចគ្នាដែរឃើញអត់អញ្ចឹងយើងមាន3 3 Clip ឯឃើញទេ មួយ2 3តើយើងជ្រើសរើសយកមួយណាឥឡូវយើងចង់យកអានេះជាមួយអានេះអញ្ចឹងយើងចង់ delete នេះចោលចឹង delete នេះចោលយើងគ្រាន់តែរាយ click លឿវាយើងយកពាក្យ delete ឃើញទេចឹងវា delete ចោលហើយណាឃើញទេឥឡូវបងប្អូនជិះកាត់តែឃើញស្រួលកាត់ទេបងប្អូនជិះយានប្រើនៅទីហ្នឹងណាបាទមួយទៀតខ្ញុំចង់ឲ្យបងប្អូនជិះបំផៃវីដេអូនិងសម្លេងជញ្ជីង2ហើយទៅវាយើងបំផៃវីដេអូនិងសម្លេងជញ្ជីង2ពេលខ្លះយើងធ្វើការវីដេអូមកប្រើប្រាស់សម្លេងយើង បោះចោលយើងអត់យកទេពេលខ្លះយើងត្រូវការសំលេងហ្នឹងប៉ុន្តែវីដេអូហ្នឹងយើងអត់យកទេហ្នឹងហើយអញ្ចឹងយើង delete តែវីដេអូហើយទុកសំលេងឬសំលេងទុកវីដេអូតែបើសិនបើយើងបើយើងអត់ទាន់ផ្ដាច់វាទេយើង delete ទៅវាទៅទាំងអស់ឥឡូវឧទាហរណ៍ខ្ញុំ right click ណាលើវីដេអូក៏បាន right click លើ audio ក៏បានយើង delete ទៅវាទៅទាំងអស់ហើយឥឡូវខ្ញុំអានឌូមកវិញណា control z មកអានឌូធម្មតាទេអញ្ចឹងអានឌូមកវិញតែយើងធ្វើយ៉ាងម៉េចអញ្ចឹងរបៀបរបស់វា ចឹងយើងរាយคลิกលើវីដេអូក៏បានដែរអូយយោក៏បានដែរអញ្ចឹងវាមានច្រើនណាមានច្រើនណាតែយើងជ្រើសរើសយកមួយណាអញ្ចឹងយើងឃើញហ្នឹងណាស្វិច take ណាឲ្យគ្រប់ណាអញ្ចឹងយើងយកពាក្យគ្រប់ណាគ្រប់នឹងវាមានច្រើន remove from ណា clear ណាអញ្ចឹងយើងយកពីហ្នឹងក៏បានដែរប្រសិនតើវាច្រើនយើងយក clear អញ្ចឹងសតខីវាវា control u អញ្ចឹងយើង clear មក clear មកយើងយើងយើងទាញនេះចេញមើលដាច់គ្នាដាច់គ្នាកញ្ញា ដាក់ឡែកគ្នាឃើញទេដាក់គ្នាឃើញអត់អញ្ចឹងយឺតើថាយើងចង់យកសំឡេងយើង delete រូបភាពយើងចង់យករូបភាពយើង delete សំឡេងឥឡូវយើងមើលអាវ័យរបស់យើងអត់ដល់ clear ឃើញទេយើងទាញទៅណាបីទៅជាមួយគ្នាឥឡូវខ្ញុំចង់យកតែរូបភាពទេសំឡេងខ្ញុំបោះចោលអញ្ចឹងយើង right click យើង delete វាទៅសំឡេងអញ្ចឹងយើងទុករូបភាពឥឡូវយើងទុករូបភាពមិនធ្វើអីឥឡូវអាអាវ័យរបស់យើងកាត់ហើយកន្លែងនេះឧទាហរណ៍នេះវ័យនេះយើងកាត់ហើយអញ្ចឹងវា load ប្លង់ load plang ពីពេល load ចាំអញ្ចឹងពេលចាំទីថាយើងកាត់ចឹងណាជិខ្ញុំបើខ្ញុំអត់ចង់បានអញ្ចឹងឯងអញ្ចឹងខ្ញុំចង់បានឲ្យវីដេអូមកចនុះអានឹងអង្កេះឲ្យ insert មកចនុះអានឹងតិចតែក៏មកវិលូតពេកជិធ្វើហ្មេចអញ្ចឹងមានតែយើងបង្កើតបន្ទាត់វីដេអូមួយទៀតដើម្បីយើងដាក់វីដេអូមួយនេះជិគឺគាត់ right click ទៅលើអាអាបន្ទាត់សល់នេះណា right click លើវាយើងអាចជ្រើសរើសបានហើយយើងចង់បានវីដេអូណាបើវីដេអូចង់បានអូឌីយ៉ូចង់បានអូឌីយ៉ូហើយមួយទៀត បើយើងចង់បានតវីដេអូមានន័យថាវាចេញតែរបៀបអាកន្លែងតែវីដេអូអត់មានជ្រើសរើសអូឌីយ៉ូវីដេអូយើងចឹងរៃ klik លើវាមករៃ klik លើអាកន្លែងបតាត់វីដេអូនឹងបន្ថែមនៃកន្លែងណាក៏បានដែរចឹងរៃ klik មកវាឃើញណាវាឃើញ insert video trap ឃើញហ៎មានអត់មានអូឌីយ៉ូហើយចឹងមានន័យថាវាពេលដែលយើងរៃ klik លើវាវាឲ្យតែយើងប្រភេទប្រភេទវីដេអូវិញណាអញ្ចឹងគឺបង្កើតឲ្យនឹងបន្ថែមមួយទៀតមកអូខេឃើញអត់បន្ថែមមួយទៀតដូចគ្នាហ៎របៀបជឿនណា បងប្អូនប្រើយូទៅបងប្អូនស្នឹកដៃតាំងរបៀបណាបងប្អូនប្រើរបៀបនឹងទៅណាអូខេយើងបកកោររួចហើយតែយើងត្រូវប្រធើឲ្យទៀតអញ្ចឹងយើងចាប់អានេះយើងទាញឡើងពីលើមកហ្នឹងឥឡូវវាវិញពេលខ្ញុំត្រូវចង់តម្រឹមវាតម្រឹមវាអាមុខអាក្រោយតិចតិចទៅណាហ្នឹងហើយយើងមើលប្លង់យើងមើលកន្លែងណាវាស្អាតយើងយកទៅណាហើយស្អាតស្អាតលឿនយើងដាក់ទៅឥឡូវឥឡូវឧទាហរណ៍ថាខ្ញុំខ្ញុំ플레이បន្តិចណាខ្ញុំ플레이ខ្ញុំ플레이ឲ្យវាទៅអញ្ចឹងអូខេ អ្ហ៎អូខេវាវាចូលនឹងហើយវាចាប់អានឹងវាចូលវាចូលអានេះវិញចឹងអត់អីទេឃើញអត់អាផ្លង់នឹងគឺយើងបានកាត់ហើយអញ្ចឹងវាអត់មានអីវាអត់ចាំវាអត់លូតទេចឹងអាចដាក់អានឹង klein ទីនឹងវិញទីស្រ័យលឺយើងឯងស្រ័យលឺយើងឯងណាឥឡូវថ្ងៃនេះខ្ញុំបានបង្រៀនអំពីទី1គឺកាត់កាត់វាកណាត់កណាត់ចឹងទី2គឺ clear មានន័យថាផ្ដាច់សម្លេងក្នុងវីដេអូចេញពីគ្នាណាទី3គឺចេះបង្កើតបំទាត់វីដេអូឥឡូវខ្ញុំចង់ឲ្យបងប្អូនចេះបង្កើតអសឥឡូវខ្ញុំបញ្យល់ខ្លះៗណា អឺខ្សែបន្ទាត់វីដេអូហ្នឹងគឺអ្វីដែលយើងមើលឃើញឧទាហរណ៍ជាវីដេអូរូបភាពឬក៏អសរដែលយើងមើលឃើញយើងអាចដាក់បានអាបន្ទាត់សំឡេងហ្នឹងគឺអ្វីដែលយើងស្ដាប់ឮឧទាហរណ៍ជាលក្ខណៈការអានប្រមៀនយើងយកមកកាត់លក្ខណៈដាក់សោនីហ្វិចអីយើងអាចយកមកកាត់ដាក់ឬបន្ទាត់នឹងបានហើយយើងបកកើតឲ្យនឹងបន្ថែមទៀតណាបកកើតនឹងបន្ថែមទៀតយើងដាក់ឲ្យមានសំឡេងមានអីសោនីហ្វិចអីយើងចង់ដាក់បន្ថែមទៀតយើងបកកើតបន្ថែមទៀតទៅណា โอเคឥឡូវដាក់អសយ៉ាងម៉េចដាក់អសវាមានចរន្តរបៀបដូចគ្នាបាទឥឡូវខ្ញុំចង់ឲ្យយើងចេះប្រែកន្លែងនេះយើងគ្រាន់តែរាយឃ្លិកទៅលើបាតតវីដេអូហ្នឹងណារាយឃ្លិកកន្លែងណាជីវបាតតវីដេអូហ្នឹងក៏បានហើយណាហើយស៊ិនស័ររបស់យើងយើងចង់ដាក់កន្លែងលីឬកន្លែងនេះកន្លែងនេះក៏បានហើយប្រតែអាអាវីដេអូហ្នឹងអាអាអសហ្នឹងក៏វារត់ទៅមកកន្លែងស៊ិនស័ររបស់យើងហ្នឹងណាទៅបើយើងយើងរាយឃ្លិកកន្លែងនេះក៏វារត់ទៅកន្លែងស៊ិនស័ររបស់យើងដែរណានេះឃើញទេ โอเคឃើញហ្នឹងឃើញហ្នឹងអូខេឥឡូវឧទាហរណ៍មកវិញខ្ញុំຖືលឿនពេកឲ្យបងប្អូនណាឥឡូវ sensor យើងនៅនេះຖືអត់ចឹងយើងរ៉ៃ click នេះនេះក៏បានរ៉ៃ click នេះក៏បានព្រោះតែវាអឺរូបភាពអសហ្នឹងក៏វារត់មកកន្លែង sensor បើយើងកន្លែងហ្នឹងអូខេខ្ញុំខ្ញុំរ៉ៃ click លើវាកន្លែងនេះយើងឃើញ pick insert thick media ចឹងយើងអាចរើសយកវាបាន insert thick media ចឹងយើងរើសយកវាទៅปึ๊บវាចេញមកអសឲ្យឃើញអត់ អញ្ញុំសូមមកចែកបងប្អូនណាស៊ូនីវិកាគឺយើងមិនអាចប្រើ유니코드បានទេខ្ញុំសុំទោសតែព្រោះតែមិនមែនអានេះជាយើងអត់បាន request ទៅក្រុមហ៊ុនឬយ៉ាងម៉េចអាហ្នឹងនៅយើងលើនេះណាឬក៏គេប្រើទឹកពេចឬយ៉ាងម៉េចខ្ញុំអត់ដឹងដែរតែយើងអាចប្រើ font limon បានឥឡូវឧទាហរណ៍យើង select យើង control ឬយើងយើង control a មកយើង select font វាទាំងអស់មកណា control a លើ keyboard របស់យើងហ្នឹងយើង យើងធ្វើវាទូចទីសិនមកឥឡូវយើងដាក់30អានេះកន្លែងនេះទំហំមកវាណាសាញណាវីដេអូជើ work exercise ជឹងហ្នឹងហានេះអសធំទូចនេះយើងជ្រើសតាមនឹងណាមើលឃើញក្លែងយូរវិញវាលោតាមនឹងដែរណាអូខេឥឡូវយើងខ្ញុំចង់ដាក់អសខ្មែរជិះយើងបាតលីមូននេះណានៅក្នុងនេះវាមានលីមូនដែរម៉ាឥឡូវខ្ញុំជ្រើសរើសយកលីមូនឯហងលីមូនឯហង ລະຄືນີ້ເຂືອສໍໝາຍຂ້ອຍອັນເຈົ້າຍິມຍິມຈອງໄວ້ປຶກຮຽນຍິມຜະລິດລີມູນຕິດນະສົມທົບບ້ອງພໍ່ມໍລະແລະຍິມຮຽນໂດຍជាមួយຄະນີ້ຮຽນສະເອອໍເອອີຮຽນນໍຮຽນຮຽນກໍອາການតກັດបន្តមកກັດກັດວີເດໂຮວ່າເນາະຈໍາດາເນາະຈໍາດາເອເຄຍິມໄວ້ຢ່າງນີ້ລະວິຈ െയി ງມາແຫຼະລະແລະຍິມເມືອອະລີໄວ້ຫມໍດອງນະ យឹងៗទីទីមកនេះបន្តិចមកណាទីទីមកនេះចាខ្ញុំមើលនេះមិននាំអានេះវាវានៅផ្ទាំងខ្មៅដូចសារយើងអត់តោះវាមិនដាក់លើវីដេអូឥឡូវខ្ញុំខ្ញុំចង់ដាក់លើវីដេអូឥឡូវបើយើងដាក់លើវីដេអូវីដេអូនេះវាវាបាត់តាណាអូខេណាយើងយើងដាក់ទៅវាជន់គ្នាតែយើងត្រូវធ្វើមិនអាចមានអីដែលនេះទេមានអីដែលភ័យទេគឺវាបង្កើតបន្ទាត់វីដេអូមួយទៀតមកដើម្បីដាក់អាសោនឹង ទៅតបទីមកយើងយើងទាញអសងឡើងខាងលើមកបន្ទាប់មកយើងដាក់អាវីដេអូនេះយើងកាត់នៅខាងក្រោមមកចឹងយើងឃើញហ្នឹងចឹងឃើញហ៎អូខេចឹងចូលទៅ edit view វិញចូលទៅ edit view វិញចូលទៅកន្លែងណាណាតិធំបងប្អូនឃើញអាអាអានោះនេះគេដាក់នេះ generate ឃើញហ៎ generate media ឃើញអត់គេដាក់ហ្នឹងណា generate media អាអាតម្រងនេះឃើញអត់ generate media ជាងយើងសិលីលឿវាមកយើងអាចកែអសរបានហ៎គេហ៎យើងទីមមកវិញមកគេកែអសរបានកែអសរបានបដូរអសរបានដាក់ទំហំអសរបានឬក៏យ៉ាងម៉េចគឺបដូរពណ៌អសរក៏បានដែរកន្លែងហ្នឹងណានេះទុយវិញស្រួលកាត់តិចគេឥឡូវយើងមើលនេះទាំងអស់គ្នានេះវា view ពេលដែលយើងមិនមិនយើងបែកនេះហើយយើងមិនຕ້ອງបတ်ទេយើងអាចទាញបដូរប្លង់កន្លែងណាដែលយើងចង់បដូររាងដាក់ក្រមដាក់លើដាក់នេះដាក់នេះដាក់នេះអីចឹងបានតាមចិត្តយើងណា โอเคឥឡូវបងឃើញឃើញអសពណ៌សអញ្ចឹងយើងចង់ដូរអសវាដូរអសវាយើងនេះកន្លែងនេះគេហៅ thick color អញ្ចឹងយើងដូរពណ៌វាមកជុំបានពណ៌អីពណ៌ងានេះពណ៌ខៀវពណ៌អីថ្លាអីតាមចិត្តយើងទៅណាអាហ្នឹងក៏អាចដូរបងប្អូនរៀនកាត់ទៅណាយូយូយើងមានកំណត់ឆ្នៃប្រឌិតយើងអាចធ្វើអសពណ៌អីតាមចិត្តយើងបានណាហែងខ្ញុំដាក់ពណ៌ខៀវអញ្ចឹងដាក់ពណ៌ខៀវ โอเคដល់ប៉ូគីយខ្ញុំសម្លេចលើវាវិញមកប៉ូគីយឥឡូវប៉ូគីវិញកំម៉ៃទីជឹងបាក់មើលឥឡូវខ្ញុំខ្ញុំចង់ឲ្យបងប្អូនចេះដាក់គេហៅអាប់ឡាញអាប់ឡាញវាវាប៉អសតែអានេះប៉អសសែបឃើញហ្នឹងយើងមិនបាច់ដូរពណ៌ព្រោះយើងចង់ដូរពណ៌យើងវិញយើងសម្លេចលើវាទៅយើងចង់ដូរអូខេដូរពណ៌អីក៏បានដែរអាប់ឡាញអាហ្នឹងថាឡាញវាកាន់ក្រៅបើយើងអត់ចង់ដូរយើងដាក់ប៉អសមកណាឥឡូវយើងដូរវាយ៉ាងម៉េចយើងអត់មានអីទេយើងគ្រាន់តែទាញអានេះទាញអាអាប់ឡាញនេះអាប់ឡាញវិញទៅ និយាយវាបិចេញមកគេវាងគ្រាន់បានតិចវាឃើញអសវារីកវីដេអូឃើញអសយើងចង់ទាញដិតពីដិតទៅណាអូខេអ្ហេបងបងប្អូនអាចច្រើរើយកទាញដិតខ្លាំងឬតិចតិចអីអញ្ចឹងណាហើយវាខ្លាំងវាតិចតិចអីតាមនឹងទៅណាសុំទោសរៀងប្រសាឲ្យបន្តិចបាទឥឡូវយើងចូលមើលមួយទៀតសាដូបងប្អូនឃើញសាដូអីចឹងយើងចង់បានអាស ማ អខ្មៅស ማ អពណ៌អីយើងចង់និយាយឥឡូវស ማ អខ្មៅឥឡូវវាឃើញសាដូ ແລະហើយបងមិញថាយើង select យើង click อันนี้មកវាឃើញអីគេឃើញឃើញទាំងផ្កាក្រមហ៎ហើយយើង select ឃើញអត់មានយើង select លុបវាទៅវាឃើញទាំងផ្កាក្រមនឹងអូខេអញ្ចឹងយើងចង់ជ្រើសរើសយ៉ាង match set យ៉ាង match នៅនេះវាមានណាអឺចង់ដិតចង់អីណាតាមនឹងបងប្អូនរៀនតាមណាឥឡូវយើងយើងអាចចូលបានបងប្អូនអាចជ្រៀនខ្លួនឯងបានណាឥឡូវយើងចង់ឲ្យវារត់ទានីរត់តนูតាមចិត្តឃើញណាណា រីកយើងវាយលេខក៏បាន020ណាណាវាយលេខក៏បានណាតាមចិត្តណាតាមចិត្តបងប្អូនគេហ្នឹងទៅហ៎នេះធំបន្តិចតាមចិត្តទៅណាអឺគេបានហើយបងប្អូនសេរេហើយឲ្យខ្ញុំអត់ឥឡូវយើងចង់ដាក់កន្លែងណាក៏បានកន្លែងនេះក៏បានកន្លែងនោះក៏បានហ៎ចឹងទៅប៉ុណ្ណឹងយើងដាក់ប៉ុណ្ណឹងហើយយើងអត់មានកន្លែងណាធូរគេទេយើងយើងចឹកខ្វៃមើលទៅក៏បានហ៎ណា ហើយយើងជឹងងាយទាញហ្នឹងដូចជាវីដេអូដែរឃើញហ៎អញ្ចឹងបងប្អូនត្រូវចាំថាបន្ទាត់វីដេអូនេះគឺយើងដាក់ໄວ້តែយើងមើលឃើញគឺដាក់រូបភាពក៏បានយើងដាក់វីដេអូក៏បានឲ្យតែយើងមើលឃើញងាយដាក់បានឥឡូវបងប្អូនសាកឥឡូវឧទាហរណ៍ថា Play វាណា Play វាណា Play គេវីឡូដល់អសមកហើយយើងរួមទាំង អាប្លង់ដែលយើងកាត់អីចឹងណាឥឡូវដល់ឡៃនេះវាបាត់ដោយសារវាអស់ហើយវាអស់ដំណឹងបងប្អូនចង់ឲ្យវាបានពេញមួយដំណឹងទេបងប្អូនគាត់ទាញយាយមកប ্লাই កុំពីផាស់ឲ្យទាញវាបងអញ្ចឹងមកឃើញឃើញឃើញសញ្ញានេះពេលយើងដាក់ចង់ចង់នឹងឃើញសញ្ញាយើងទាញមកឃើញវាទៅតាមនឹងអានេះដូចគ្នាដែរចង់នេះឃើញសញ្ញានេះយើងទាញក៏បានដូចគ្នាដែរឃើញទេទីមកដូចគ្នាដែរណាហ៎មានអីទេទាញការឥឡូវអញ្ចឹងបងប្អូនឃើញវារៀងវាឆ្កោងវាចូលមក

អឺពេល play វាហើយ stop វានៅនេះក៏បានណាឬក៏យើងចុច space នៅលើ keyboard ក៏វា play ដែរយើងចុច space ម្ដងទៀតវាលោតមកកន្លែងដើមវិញ sensor ឥឡូវបងប្អូនចង់ fade out អហ៎ដូចគ្នា okay ពេលយើងដាក់អានឹងនៅលើនឹងឃើញជើងទីញមកបានចំមកប្រហែល4 5 6តាមចិត្តជើងណា okay okay ចង់ fade out ឥឡូវយើងសាក់ play ឡើងឲ្យមើលឃើញអត់ play ទៅវា fade in វិញយើងឃើញណាតាមតាមនឹងឃើញណា ຈັ່ງຈັ່ງໃດນະອໍແມ່ນບໍ່ໃບບងប្អូនເຊຍແຕ່ປະນັງບານໃຫ້ເກຟາດອໍຈັ່ງເດນາໂອເຄວິດີໂອດຽວນີ້ໄດ້ວິດີໂອບងប្អូនຈອງຟາດອິນດຽວນີ້ບងប្អូនដាក់ຖືເລືອນນັ້ນຄຶ້ນຕຽມມາໂດຍດຽວນີ້ຄຶ້ນອັດຕຽມມາຈັ່ງເດໂດຍນີ້ຈອງບານປະມານຕາມຈັກຂອງເພືອງເລີຍຍັງສັກຂອງພວກເພືອງຄຶ້ນອັດອໍມີໃນບັນຫາດີຄຶ້ນແມ່ບងប្អូន អាវីដេអូដូចគ្នាដែរបើយើងចង់ fade វាអូខេយើងទាញមក fade វាវិញគេដូចគ្នាហ្នឹងអត់អានឹងរៀនចេះ fade មួយទៀតវិញនេះហឹមគេអូខេហឹមគេអត់អូបោអូខេហឹមតែប៉ុណ្្នឹងបានបាត់ហ្នឹងណាឥឡូវយើងកាត់វីដេអូហើយហើយខ្ញុំបិទសម្លេងកុំឲ្យលឺណាដោយសារខ្ញុំបរៀនកាត់វីដេអូតិចតិចខ្ញុំបរៀនរៀបプレインទៀតអូខេថ្ងៃនេះយើងបានរៀនអំពីការកាត់វីដេអូកណាត់កណាត់ ការបង្កើតត្រាត់វីដេអូបន្ថែមក្នុងអូយូបន្ថែមការបង្កើតអសធូក្លែងបង្កើតដាក់អសនិងវៃអសហើយនឹងចេះフェតដែរយើងនឹងជួបគ្នាបាទមេរៀនក្រោយៗទៀតយើងនឹងរៀនអំពីការ render វីដេអូជា file mp4 ឬក៏ avi ឬក៏ file mu បាទសូមអរគុណបាទសូមជម្រាបលា